បងប្អូនអើយថ្ងៃបងថ្ងៃទី5ខែតុលាឆ្នាំ2025យើងលូកែចាំងនេះត្រីត្រូវរាយរាយមួយមួយដែរហើយស្មាត់យើងបងច្រើនអ្នកដែរបាទនេះក៏ស្មាត់ស្មាត់មកបងបាទត្រូវមួយមួយដែរបាទលូកែចាំងយើងណាទីកែចាំងយើង អូយអូយ លហែកតិចហ៎អោះកាលនោះបាន នេះមែនបងមួយមួយទី3ហើយថ្ងៃមិនណាចាំពី3ដែរ ឥឡូវតាប្លោនេះប្រពន្ធមកយកត្រីលក់ហើយបាទតែហើយតែអត់បាទម៉េច 3កន្លះហើយបានបង3កន្លះចេញ ដករបួសឯណាបាទ មួយគេ បុកកន្លះដងជើងវា បាទបានហ៎ បានទាញទាញ ត្រីបងបងគាត់បងនៅស្ពានកែវចាង